بسم الله الرحمن الرحيم. الحمد لله رب العالمين، ولا عدوان إلا على الظالمين، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. Assalamualaikum warahmatullahi taala wabarakatuh. ពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនតៅហេតរបស់យើងថ្ងៃនេះយើងចូលដល់ចំពុកទី2នៃយអំពីបុគ្គលណាហើយដែលមានតៅហេតច្បាស់នៅក្នុងខ្លួនគឺត្រូវតែចូលសុរកាដោយគ្មានការជំនុំជម្រះនេះគឺជាការអ្នកនិពន្ធបានដាក់ចំណងជើងនៅក្នុងចំពុកនេះអ្នកនិពន្ធបានលើកឡើងអំពីអាយាទកូរ៉ានមួយចំនួនដែលបង្ហាញថាបុគ្គលដែលច្បាស់ថាមានតៅហ៊ីតនៅក្នុងខ្លួនគឺត្រូវតែចូលសុរកាលរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាដោយលើកឡើងនៅអាយាទកូរ៉ានទី1គឺក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់នៅក្នុងសូរ៉ាអ៊ន-នាហ្លីអាយាទទី120ដែលតាក់ទងទៅនឹងសិហ្វាត់របស់នប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសឡាមថាអូស៊ូប៊ីលឡាហ៊ីមីនអាឆៃតានិររ៉ាជីមبسم الله الرحمن الرحيم إن إبراهيم كان أمة قانتا لله حنيفا ولم يك من المشركين មានន័យថាជាការពិតណាស់ نبي إبراهيم គឺរ៉ាសូលអ៊ីប្រាហ៊ីមអាឡៃសាឡាមគឺជាប្រជាជនឬក៏ជាប្រជាពលរដ្ឋមួយរូបដែលជាអ្នកប្រកាន់ខ្ជាប់នៅការប្រតិបត្តិចំពោះអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាហើយជាបុគ្គលដែលស្អាតស្អំហើយលោកមិនឋិតនៅក្នុងចង្កោមអ្នកដែលជិរិកនៅអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទេចឹងនៅក្នុងអាយត្តិនេះគឺបង្ហាញច្បាស់អំពីភាពជាក់លាក់នៃតៅហ៊ីតដែលមានសម្រាប់បុគ្គលរ៉ាសូលអ៊ីប្រាហ៊ីមអាឡៃសាឡាមនេះនៅក្នុងអាយត្តិនេះបង្ហាញថាចំណុចទី1គឺនៅបន្ទូលរបស់អល់ឡោះដែលបញ្ជាក់ថាកានាអ៊ុមម៉ាតិនគឺជាបុគ្គលម្នាក់គឺជាគំរូហើយគឺជាថ្នាក់ដឹកនាំម្នាក់គឺនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមអញ្ចឹងវាគ្រប់លក្ខណៈពេលដែលបុគ្គលម្នាក់គឺជាអ្នកដឹកនាំម្នាក់ជាគំរូម្នាក់នេះវាចូលទាំងការសបទាំងការជួយជាក់នៅអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ចុះមកអញ្ចឹងវាពេញលក្ខណៈគ្រប់គ្រាន់នេះគឺចំណុចទី1នៅក្នុងអាយត្តិដែលបង្ហាញអំពីសិហ្វាត់របស់នប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនៅក្នុងអាយត្តិដដែលអល់ឡោះបានបញ្ជាក់ថាកនីតានមានន័យថាជាអ្នកដែលប្រតិបត្តិមិនលួសឬក៏មិនចន្លោះនៅអ្វីមួយហើយជាប្រចាំដោយមិនមានការធ្វេសប្រហែសចំណុចមួយទេអញ្ចឹងការដែលអល់ឡោះជាម្ចាស់បានពិពណ៌នាអំពីសិហ្វាត់នេះគឺជាសិហ្វាត់មួយដែលពេញលេញអញ្ចឹងកោនីតានកាលនេះគឺប្រតិបត្តិជាប្រចាំដូចជាការសម្បិយ៉ាងដូចជាការឈរគឺឈរយូរដើម្បីគេហៅបង្ហាញអំពីលក្ខណៈគូសួរលក្ខណៈដែលនឹងនោបំផុតណាហើយបើសិនជារកក៏យូរសយោនឹងក៏យូរគឺបង្ហាញពីលក្ខណៈនៃការច្បាស់ដោយគ្មានសិហ្វាត់ខ្វះចន្លោះកន្លែងណានោះទេចំណុចទី3នៅក្នុងអាយត្តិនេះអល់ឡោះបានបង្ហាញថាហានីហ្វាជាបុគ្គលដែលស្អាតស្អំមិនពាក់ព័ន្ធនឹងប្រការសារិកជាបុគ្គលដែលស្អាតស្អំអំពីការជំរះសម្បត្តិអល់ឡោះហ៊ូស៊ុបហានតាឡាដោយមិនមានការមន្ទិលសង្ស័យទៅលើចំណុចណា
ទាំងអស់ចំណុចទី4នៅក្នុងអាយ៉ាត់នេះគឺអល់ឡោះបានបញ្ជាក់ថាអានណហូកានាអានមានថាវ៉ាលាន់យ៉ាគូមីនលមុស្រីគីនគឺបុគ្គលអ៊ីប្រាហ៊ីមនេះគឺមិនឋិតនៅក្នុងចំណោមអ្នកដែលសេរិកនៅអល់ឡោះជាម្ចាស់ទេចឹងបង្ហាញអំពីភាពស្មោះរបស់នប៊ីអ៊ីប្រាហ៊ីមគឺសិហ្វាត់សេរិកគឺអត់មានទេត្រង់ចំណុចនេះហើយបើអ្នកនិពន្ធលើកអាយ៉ាត់នេះមកបង្ហាញប្រាប់ថាកាលណាបុគ្គលនឹងគ្មានពាក់ព័ន្ធនឹងប្រការសេរិកទេប្រតិបត្តិនៅអ្វីដែលអល់ឡោះស៊ុបហានតាឡាបង្កប់ប្រើធ្វើជាប្រចាំដោយគ្មានខ្វះចន្លោះចំណុចណានោះទេគឺគាត់ប្រកាសជាមានលក្ខណៈតោហេតដល់ពិតប្រកបហើយបុគ្គលនោះហើយជាបុគ្គលដែលចូលសុគតដោយគ្មានការជំនុំជម្រះនៅថ្ងៃនៅថ្ងៃបរលោកនេះគឺជាអាយ៉ាត់ទី1ដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះដែលបង្ហាញអំពីបុគ្គលដែលច្បាស់ថាមានតោហេតពិតប្រកបហើយនឹងប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើជាដោយមិនមានខ្វះចន្លោះទេនោះគឺជាអ្នកដែលមានសំណាងខ្ពស់ណាស់ដោយមិនមានការគិតគូរមិនមានមិនមានការវិនិច្ឆ័យមានកំហុសយ៉ាងម៉េចមិនមានកំហុសយ៉ាងម៉េចគឺអត់មានទេគឺចូលសុគរដោយគ្មានការជំនុំជម្រះអាយ៉ាទី2ដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះផងដែរគឺបន្ទូលរបស់អល់ឡោះនៅក្នុងសូរ៉ាអាល់មុមីនូនអាយ៉ាទី59ថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមវលឡាឌីណហ៊ុំប៊ីរ៉ាប់ប៊ីហ៊ីមឡាយុស្រីគូនចេញនេះគឺជាសិហ្វាត់ដែលអល់ឡោះជាម្ចាស់បានពរនីអំពីសិហ្វាត់របស់អ្នកដែលមុមីនដល់ពិតប្រកបមានន័យថាហើយពពួកអ្នកដែលពួកគេមិនមានការសេរិកនឹងអល់ឡោះនឹងម្ចាស់របស់ពួកគេនៅចំណុចណាមួយដែលខាតអញ្ចឹងមានន័យថាតោហេតនេះការទទួលស្គាល់អល់ឡោះនេះត្រូវតែបោះបង់ប្រការដែលពាក់ព័ន្ធប្រការសេរិកនិងប្រការសេរិកតាត់គឺបោះបានមានតោហេតច្បាស់នៅក្នុងខ្លួនអញ្ចឹងដែលអល់ឡោះបញ្ជាក់អំពីសិហ្វាត់អ្នកមុមីនដែលជាអះឡូសូរ្ហ្គើនេះគឺជាអ្នកដែលពួកគេគ្មានការសេរិកនឹងអល់ឡោះជាម្ចាស់ទៅលើចំណុចណាមួយទេឲ្យច្បាស់ដូចនេះបានចាត់ទុកថាជាបុគ្គលដែរនឹងមានសំណាងចូលសូរ្ហ្គើរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាព្រោះគេមានលក្ខណៈតោហេតដ៏ពិតប្រាកដដោយមិនមានអ្វីមួយជាលក្ខណៈឆ្គាំឆ្គងមានអ្វីមួយដែលពាក់ព័ន្ធនឹងប្រការដល់អល់ឡោះជាម្ចាស់ហាមឃាត់ទាំងគោលជំនឿទាំងការប្រតិបត្តិគឺគេអត់មានកំហុសទេគឺធ្វើទាំងអស់ចឹងយើងសរុបសេចក្តីមកវិញថាទៅក្នុងជំពូកដ៏ខ្លីដែលអ្នកនិពន្ធបានលើកឡើងអំពីបុគ្គលដែលមានលក្ខណៈដែលមានតោហេតពិតប្រាកដនេះនឹងចូលសូរ្ហ្គើដោយគ្មានការជំនុំជម្រះនោះគឺមានន័យថាទទួលស្គាល់អល់ឡោះហើយប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រាហើយហើយត្រូវជម្រះសម្អាតអំពីប្រការពាក់ព័ន្ធនឹងប្រការសេរិកនៃអល់ឡោះហ៊ូស៊ុបហានតាឡាអនុបានពិតប្រាកដជាអ្នកដែលមានតោហេតពិតប្រាកដចឹងយើងអាចនិយាយបានថាប្រសិនបើបុគ្គលនោះជឿថាអល់ឡោះតែមួយមានអល់ឡោះតែមួយហើយប៉ុន្តែការប្រតិបត្តិរបស់គាត់មិនស្មោះចំពោះអល់ឡោះទេមានន័យថារាល់ការប្រតិបត្តិមិនមែនតែកតូននឹងជំនឿនេះគឺការប្រតិបត្តិជំនឿនេះតែកតូននៅក្នុងចិត្តគឺជំរះសម្បាអត់ហើយប៉ុន្តែអត់មានការប្រតិបត្តិនឹងវាស្របតាមអ្វីអល់ឡោះមកគាត់ប្រើឬក៏មានការខ្វះចន្លោះមិនពេញលេញមិនពេញលេញទៅតាមច្បាប់ទៅតាមលក្ខខណ្ឌដែលអល់ឡោះជាម្ចាស់ដាក់មកទេគឺមិនអាចចូលទៅក្នុងបុគ្គលដែលនឹងបានចូលសូរ្ហ្គើដោយគ្មានការជំរុំជម្រះទេវាអាចនឹងមានកំហុសហើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយដូចយើងលើកឡើងនៅក្នុងមេរៀននៅជំពូកទី1នៅក្នុងមេរៀនមុននេះឲ្យតែមានការទទួលស្គាល់អល់ឡោះជាម្ចាស់មានតោហេតនៅក្នុងខ្លួនហើយមិនជ្រែកនៅអល់ឡោះទេនោះគឺបុគ្គលនោះប្រកាសជានឹងមានសំណាងចូលសូរ្ហ្គើប៉ុន្តែទំហំនៃកំហុសរបស់គាត់គឺអានឹងជារឿងរបស់គាត់នឹងអល់ឡោះជាម្ចាស់ធម្មតាបុគ្គលដែលតែធ្វើខុសគឺអល់ឡោះជាម្ចាស់ទ្រង់ត្រូវតែជម្រះសម្អាតបុគ្គលនោះពីកំហុសខ្លះហើយ
ដោយសារគាត់ធ្វើបំពានទៅលើច្បាប់របស់អល់ឡោះប៉ុន្តែអ្វីដែលសំខាន់បំផុតគឺគាត់មានតៅហេតនៅក្នុងខ្លួនគឺគាត់ប្រកាសជានឹងមានសំណាងចូលសុគតរបស់អល់ឡោះជាម្ចាស់យើងក៏អាចនិយាយផងដែរថាបុគ្គលដែលមានតៅហេតនៅក្នុងខ្លួនហើយប៉ុន្តែការប្រតិបត្តិផ្នែកខាងក្រៅរបស់គាត់គឺខុសគឺមិនអាចមានសំណាងចូលសុគតតែម្ដងនោះទេនេះវាត្រូវតែទទួលនៅបាបកម្មអញ្ចឹងបើសិនជាបុគ្គលដែលច្បាស់ថាខ្លួនជឿនឹងអល់ឡោះតែមួយហើយហើយច្បាស់នឹងទង្វើដែលអល់ឡោះប្រើធ្វើហើយអល់ឡោះហាមឃាត់គឺជៀសវាងទៀតអល់ហាំឌុលីឡាះនោះគឺបានពេញលក្ខណៈស្របទៅតាមអ្វីដែលច្បាប់សាសនាអ៊ីស្លាមបង្កប់ប្រើយើងសូមព្រះអល់ឡោះស៊ុបហានតាឡាជាម្ចាស់ឲ្យយើងស្ថិតនៅក្នុងចង្កោមអ្នកដែលមានតហេតនៅក្នុងខ្លួនហើយនៅស្ថិតនៅក្នុងចង្កោមអ្នកដែលប្រតិបត្តិនៅរាល់កិច្ចការដែលអល់ឡោះជាម្ចាស់បង្កប់ប្រើហើយកុំឲ្យធ្វើប្រហែសពីកាតព្វកិច្ចនៅក្នុងខ្លួននៅក្នុងកាតព្វកិច្ចរបស់ខ្លួនដែលជាកាតព្វកិច្ចដែលអល់ឡោះជាម្ចាស់បានដាក់ឲ្យរៀងរៀងខ្លួនសូមព្រះអល់ឡោះទទួលយកនៅទង្វើរបស់យើងទាំងអស់គ្នាដើម្បីឲ្យយើងបានឬក៏មានសំណាងបានសុរគររបស់អល់ឡោះជាម្ចាស់នៅថ្ងៃបរលោកទាំងអស់គ្នាហាសាវ៉ាសាឡាណាប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីន السلام عليكم ورحمة الله تعالى وبركاته